ទ <imitation> de ូរិដ្ឋ <Soudenizo>. សិជនជាតិទីគោរពសម្តេចនាយហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញសមិទ្ធផលកាងារដែលរាជរដ្ឋាភិបាលសម្រេចបាននៅក្នុងឆ្នាំ2019នេះបើយោងតាមសាលិខិតរបស់សម្តេចនាយហ៊ុនសែនផ្ញើជូនប្រជាបរតនៅក្នុងឱកាសបញ្ជូលឆ្នាំថ្មីដែលបណ្ដាញប៉ារាមីន Fresh News ទទួលបាននៅថ្ងៃទី9ខែមេសាឆ្នាំ2020 សម្ដេចឯកឧត្តមសាននាយរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានគូរំលឹកថារជ្ជរដ្ឋាភិបាលឥតិកាលទី6នៃរាជសម្ភារក្រោមការដឹកនាំផ្ទាល់របស់សម្ដេចបានសម្រេចនៅសមិទ្ធផលជាច្រើនសម្រាប់សង្គមជាតិនិងប្រជាជននៅក្នុងឆ្នាំ2019កន្លងទៅនេះ នៅក្នុងសារលិខិតផ្ញើជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី9ខែមេសាឆ្នាំ2020សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានលើកឡើងថារាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាដែលបានប្រ ස ូតចេញពីការបោះឆ្នោតប្រកបដោយភាពសេរីយុត្តិធម៌ត្រឹមត្រូវតម្លាភាពស្របទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យស្រីពហុបកនឹងបានទទួលការគាំទ្រនិងជំរុញទុកចិត្តពីប្រជាពលរដ្ឋដ៏ច្បាស់លាស់កំពុងតែបាន អបិសិកកម្មដ៏ដងអម្ដំជាប្រវត្តិសាស្ត្ររបស់ខ្លួនជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមមឥតរាថយនឹងកាន់តែស្វាហាប់ជាងពេលណានាទាំងអអស់នៅក្នុងការបម្រើប្រជាជនទ្វេដងក៏ដូចជាក្នុងការពលលឿនកិច្ចអភិវឌ្ឍនឹងជំវិញការអនុវត្តការកែតម្រង់កាន់តែស៊ីជម្រៅនិងទូលំទូលាយនៅក្នុងក្របវិស័យប្រកបតដោយឆន្ទៈមុតស្រួចនឹងកាន់តែមានប្រសិទ្ធភាពតាមរយៈការដាក់ចេញនូវផែនការសកម្មភាពថ្មីៗដល់ຫມាត់ចត់នឹងប្រតិក បាឡាគ្នានៅក្នុងចំណោមករដ្ឋឋានកំណែតម្រងនានាជាពិសេសកំណែតម្រងរដ្ឋបាលសាធិរណៈកំណែតម្រងការគ្រប់គ្រងហេររញ្ញវត្ថុសាធិរណៈកំណែតម្រងវិមជ្ឈការនិងវិសហមជ្ឈការកំណែតម្រងច្បាប់និងប្រព័ន្ធយុតិធធក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយដែលបានធានាលើការលើកកម្ពស់អភិបារកិច្ចល្អនៃស្ថាប័នរដ្ឋគ្រប់ផ្នែកការផ្ដល់សេវាសាធិរណៈជូនទៅដល់ប្រជាជនការពង្រឹងយុតិធធនិងសមភាពនៅក្នុងសង្គមការបង្កើន ناول ថាវិការជាតិនឹងការគ្រប់គ្រងចំណាយប្រកបតដោយវិចារណភាពនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឈ្មោះទៅរកអនាម័យមួយដ៏រុងរឿងស្របតាមឆន្ទៈនិងបំណងប្រាថ្នាដល់ពិសិទ្ធិរបស់ប្រជាជននៅទូទាំងប្រទេសជាតិណាចក្រកម្ពុជាសម្តេចនាយោប្រមុខរដ្ឋថាភិបាលបានគូបញ្ជាក់ថានៅឆ្នាំ2019រដ្ឋថាភិបាលបានបន្តកសាងប្រទេសជាតិឲ្យមានវัฒនភាពលើក្របវិស័យនៃការពីដាច់ខាតនៅឯករាជ្យជាតិសន្តិភាពអធិបតេយ្យជាតិនិងបូរណភាព ពីទឹកដីការពីសមត្ថផលសង្គមជាតិទប់ស្កាត់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាប្រជាងដាច់ខាតរើសកម្មភាពទាំងឡាយដែលពាក់ព័ន្ធទៅនឹងបដិវត្តពណ៌ឬក៏ការញុះញង់ណាមួយដែលជួយនឹងរដ្ឋធម្មនុញ្ញនិងគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យបង្កឲ្យមានអស្ថិរភាពនយោបាយឬក៏ចលាចលលើក្នុងសង្គមជាតិកម្ពុជាជាលទ្ធផលកម្ពុជាបានលើសាសបាននូវសកសន្តិភាពឯករាជ្យជាតិនិងអធិបតេយ្យភាពរបស់ខ្លួនព្រមទាំងបញ្ជះបាននៅក្រុមហ៊ុនត្រៃសម្រាប់ ប្រជាជនកម្ពុជាដែលក compong តៃចូលរួមយ៉ាងស្រស្រាក់ស្រស្រាមនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងកិច្ចអភិវឌ្ឍរបស់ប្រទេសជាតិដោយឈលលើមូលដ្ឋានដែលប្រទេសជាតិមានសន្តិសុខស្ថិរភាពនយោបាយនិងសន្តិភាពពេញលេញនេះលើក្នុងឆ្នាំ2019កន្លងទៅតាមការប៉ាន់ស្មានសេដ្ឋកិច្ចកម្ពុជាសម្រេចបានកំណើនខ្ពស់ប្រមាណ7កំណត់សញ្ញា1%កំណើនដ៏រឹងមាំនេះត្រូវបានឆ្លុះបញ្ចាំងតាមរយៈការរីកចម្រើននៃវិស័យឧស្សាហកម្មកម្មន្តសាលសម្ណងកា សកម្មនិងសេវាកម្មដូចជាតេស្យនិងអាចលនៈទ្របជាដើមសម្តេចឯកឧត្តមហ៊ុនសែនបានលើកឡើងថាកម្ពុជាកំពុងតែផ្លាស់ប្តូររចនាសម្ព័ន្ធសេដ្ឋកិច្ចពីប្រទេសដែលពឹងផ្អែកទៅលើវិស័យកសិកម្មទៅជាប្រទេសដែលពឹងផ្អែកទៅលើវិស័យឧស្សាហកម្មនិងសេវាកម្មកម្ពុជាបានអនុវត្តគោលនយោបាយマក្រូសេដ្ឋកិច្ចប្រកបដោយភាពប្រុងប្រយ័ត្ននិងធ្វើឲ្យសេដ្ឋកិច្ចមានស្ថិរភាពហើយក៏បានជំរុញនិងលើកកម្ពស់ការធ្វើពិពិធកម្មសេដ្ឋកិច្ចការប្រកួតប្រជែងព្រមទាំងការផលិតនិងការປາປ្រា ក្នុងស្រុកទំភូមិពាណិជ្ជកម្មអន្តរជាតិមានប្រមាណជា34.596លានដុល្លារសហរដ្ឋអាមេរិកចំណែកឯកតានាំចញ្ញគឺមានប្រមាណជា14.915លានដុល្លារអាមេរិក អត្រាប្រដៅប្រាក់មានស្ថិរភាពអត្រាអតិផរណាស្ថិតនៅក្នុងកម្រិតទៀបនឹងអាចគ្រប់គ្រងបានទុនបម្រុងអន្តរជាតិបានកើនជារៀងរាល់ឆ្នាំអាស្រ័យដោយវិស័យវិនិយោគផ្ទាល់ពីបរទេសដែលមានកំណើនល្អនិងតលយៈភាពចិញ្ចင်းទូទាត់ក៏មានភាពកាន់តែប្រសើរឡើងផងដែរ សម្ដេចឯកឧត្តមបន្តថារដ្ឋរដ្ឋាភិបាលកម្ពុជាបានប្រកាសពីការបដិញ្ញាចិត្តយ៉ាងមុតមមនៅក្នុងការកែតម្រង់ឲ្យកាន់តែស៊ីជ្រៅនិងលើកទឹកចិត្តទៅដល់អ្នកវិនិយោគឲ្យមកបោះទុននៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនគណៈដឹកនាំរដ្ឋរដ្ឋាភិបាលបានរៀបចំការស្រមួលបរិយាកម្មពង្រឹងភាពប្រកួតប្រជែងជូនទៅដល់វិនិយោគិននៅក្នុងប្រទេសកម្ពុជាក្រោមដំបូលសន្តិភាពរដ្ឋាភិបាលធាបតៃសេរីពហុបកដោយមិនមានការរើអង្គនៅឆ្នាំ2019រដ្ឋរដ្ឋាភិបាលក៏បានយកចិត្តទុកដាក់ខ្ពស់ទៅលើការលើកកម្ពស់ ផងដែរសមតែអ្នកជោនាយរដ្ឋមន្ត្រីបានបញ្ជាក់ថាកម្រិតជីវភាពរបស់ប្រជាជនកាន់តែមានភាពល្អប្រសើរដែលបង្ហាញឃើញតាមរយៈសិជនាករសង្គមជាពិសេសការកើនឡើងនៃផលិតផលក្នុងស្រុកសរុបជាមធ្យមសម្រាប់មនុស្សម្នាក់ពី1548ដុល្លារសហរដ្ឋអាមេរិកក្នុងឆ្នាំ2018ទៅដល់ប្រមាណជា1679ដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2019អត្រានៃភាពក្រីក្រត្រូវបានកាប់បន្ថយមកក្រោម10%នៅក្នុងឆ្នាំ 2019និងបន្តថ្្លាក់ចុះថែមទៀតដូចឆ្នាំ2020ម្យ៉ាងទៀតកម្ពុជារក្សាបានសន្តិសុខការងារដោយអត្រាគ្មានការងារមានប្រមាណជា0កណ្ដោសញ្ញា3%ប៉ុណ្ណោះហើយកំលៀតនៃប្រាក់ចំណូលរបស់ប្រជាជនក៏មានការថ្្លាក់ចុះជាលំដាប់ផងដែរទន្ទឹមនឹងនេះរដ្ឋរដ្ឋធម្មាកម្ពុជាក៏បានរៀបចំបង្ការប្រាក់ចំណូលជូនទៅដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យទទួលបាននៅប្រាក់វិវត្តកាន់តែខ្ពស់២ឆ្នាំទៅ១ឆ្នាំដែរក្នុងឆ្នាំ2000 9កន្លងទៅប្រតិបត្តិអបអបរមាររបស់មន្ត្រីរិជការនឹងកងកម្លាំងប្រដាប់អาวុធបានកើនដល់កម្រិតជាង1ក្បៀស1លានរៀលហើយការបើកប្រតិបត្តិបានធ្វើតនពេលវេលាគឺបើកចំនួន2ដងក្នុងមួយខែតាមប្រព័ន្ធធនធានគណៈតេជោក៏បានគូបញ្ជាក់ថាក្នុងឆ្នាំកន្លងទៅរដ្ឋរដ្ឋអភិបាលកម្ពុជាសម្រេចបានការងារធំធំជាច្រើនទៅលើវិស័យថែមទៀតដែលក្នុងនោះការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានត្រូវបានបន្តអនុវត្តជាប់ជាប្រចាំស្របទៅតាមការអនុវត្តយុទ្ធ សាសចនតកោនដំណាក់កាលទី4ដើម្បីបំរើតដល់វិស័យដឹកជញ្ជូននឹងការធ្វើដំណើររបស់ប្រជាជនរហូតមកដល់ពេលបច្ចុប្បន្ននេះសមិទ្ធផលជាច្រើននៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធត្រូវបានរេចរាត់ថាភិបាលសម្រាប់បាននៅក្នុងនោះមានដូចជាផ្លូវជាតិផ្លូវខេតផ្លូវលំចົນបាត់ស្ពានឆ្លងកាត់តន្លេស្ពានអាកាសនៅក្នុងរេគនីភ្នំពេញចេះស្ដែងនៅក្នុងឆ្នាំ2019កន្លងទៅរេចរាត់ថាភិបាលបានដាក់ឲ្យដំណើរការមានជាអាចនៅផ្លូវជាតិលេខ7មានប្រវែងចំនួនកា 57ក្បៀស70គីឡូម៉ែត្រផ្លូវជាតិលេខ13មានប្រវែង62ក្បៀស40គីឡូម៉ែត្រផ្លូវជាតិលេខ53និងផ្លូវជាតិលេខ15 1B មានប្រវែង70ក្បៀស60គីឡូម៉ែត្រថ្មីថ្មីនេះមានការបើកការរដ្ឋឋានាផ្លូវលបឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុដែលមានប្រវែង190ក្បៀស01គីឡូម៉ែត្រក្រោមរូបភាពសាំងសងធ្វើអាជីវកម្មនិងផ្ទះការបើកការរដ្ឋឋានាកំណត់ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ22 មានប្រវែង72ក្បៀស17គីឡូម៉ែត្រក្នុងការបើកការដ្ឋានស្ថាបនាផ្លូវជាតិលេខ10ដែលមានប្រវែង198ក្បៀស72គីឡូម៉ែត្រព្រមទាំងការដាក់ឲ្យដំណើរការផ្លូវជាតិលេខ58ដែលមានប្រវែងចំនួន174ក្បៀស16គីឡូម៉ែត្រនិងផ្លូវជាតិលេខ55ដែលមានប្រវែង182ក្បៀស16គីឡូម៉ែត្រចំពោះវិស័យធម្មពលអាកាសនីវិញនៅឆ្នាំ2019កន្លងទៅបរិមាណផ្គត់ផ្គង់ដោយវិរិយអាកាសនីនិងរោងចក្រអាកាសនី កសិយុំថ្មដែលជាប្រភពធមពលផ្ទាល់របស់កម្ពុជាសម្រាប់បានជាង10.620លានគីឡូវ៉ាត់ម៉ោងបើធៀបទៅនឹងឆ្នាំមុនដែលមានជាង9.660លានគីឡូវ៉ាត់ម៉ោងការឡើង9កំណត់សញ្ញា93% ការតព្វចប់ខ្សែបណ្ដាញចរន្តឲ្យដល់ប្រជាពលរដ្ឋជាអ្នកប្រើប្រាស់ធមពលអគ្គិសនីរហូតគឺមកដល់ឆ្នាំ2019ចំពោះកេហហានប្រជាពលរដ្ឋសិតសានបានកើនដល់ប្រមាណជា2.68លានខ្នងផ្ទះត្រូវជាប្រមាណ74កដសញ្ញា78%នៃចំនួនផ្ទះសរុបប្រមាណជា3.57លានខ្នងនិងក្របដណ្ដប់ដោយភូមិប្រមាណជា92.68 92កំណត់សញ្ញា68%នៃចំនួនភូមិសរុបមានចំនួន1400 14394ភុំនៅទូទាំងព្រះរាជាណាចក្រកម្ពុជានៅក្នុងឆ្នាំកុលឯកសារពុទ្ធសករាជ2563កន្លងទៅដោយសារតែអាកាសធាតុមានលក្ខណៈអំណោយផលល្អសម្រាប់ការបង្កប់បង្ការផលដំណាំស្រូវនៅទូទាំងព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យបរិមាណផលិតផលស្រូវរដូវវស្សានិងស្រូវរដូវប្រាំងសម្រាប់បានប្រមាណជា10ក بية 88លានតោនគឺប្រហែលប្រហែលទៅនឹងឆ្នាំ2018ដែលតាមការប៉ាន់ស្មានយើងមានអត្រាស្រូវ ជាង5ក្បៀស76លានតោនគឺជាអង្គស្មើនឹង3ក្បៀស69លានតោនសម្រាប់បំរើឲ្យការនាំចេញរីឯការនាំចេញអង្គទៅទីផ្សារបរទេសបានជាង62ម៉ឺនតោនទៅកាន់ទិញដៅចំនួន59ប្រទេសរហូតមកដល់ពេលបច្ចុប្បន្ននេះនៅព្រះរាជាណាចក្រកម្ពុជាវិស័យឧស្សាហកម្មនិងសិប្បកម្មបានរីកលូតលាស់ជាបន្តបន្តរោងចក្រស្រុកមានចំនួនជាង1500រោងចក្រដែលភាកច្រើនជារោងចក្រកាត់ D សំលៀកបំពាក់ស្បែកជើងនិងមានឧស្សាហកម្មធន់តូចនៅមសុំនិងសិប្បកម្មជាង52ពាន់មូលដ្ឋានហើយដែលបានស្របនៅកម្លាំងពលកម្មប្រមាណជា72លានអ្នកស្របទៅនឹងការរីចំរើននៃវិស័យឧស្សាហកម្មនិងសិប្បកម្មរាជរដ្ឋាភិបាលក៏បានយកចិត្តទុកដាក់ទៅលើជីវភាពរស់នៅជំពោះគណៈកម្មការនយោចិតដោយបានដំឡើងប្រាក់ឈ្នួលអបអរមារជូនទៅដល់គណៈកម្មការនយោចិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ D និងផលិតស្បែកជើងកើនឡើងដល់190ដុល្លារសហរដ្ឋអាមេរិកហើយបើកពី ដងក្នុងមួយខែនៅឆ្នាំ2020ដែលបានមានទាន់កិត្តប្រាជ្ញអត្ថប្រយោជន៍បញ្ថែមផ្សេងៗទៀតពីការអនុវត្តគោលនយោបាយជាតិកម្ពុជាសង្គមរបស់រដ្ឋរដ្ឋាភិបាលជាមួយគ្នានេះរដ្ឋរដ្ឋាភិបាលក៏បានកិត្តគូនឹងដោះស្រាយជូនទៅដល់បងប្អូននិយោជិតកម្មករកម្មការនីនៅអត្ថប្រយោជន៍ជាច្រើនដូចជាការពិនិត្យសុខភាពការព្យាបាលជំងឺដោយមិនកាត់ថ្លៃទៅតាមបទពីពេទ្យរបស់រដ្ឋការផ្ដល់នូវរបបឧបត្ថម្ភមិត្តភាពចំនួន400000រៀលសម្រាប់ការសម្រាលបានកូនមួយតាមរយៈ ជាជាតិរបបសន្តិសុខសង្គមហើយក៏បានដាក់ឲ្យអនុវត្តនៅការឧបត្ថម្ភសាច់ប្រាក់ជូនទៅដល់ស្រ្តីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំនៃគ្រួសារដែលមានបានសមត្ថៈឬក៏បានអតិភាពដើម្បីសម្រាលបន្ទប់ទៅលើកម្រិតជីវភាពនិងអាហាររូបត្ថម្ភនិងស្រ្តីកុមារនៅបានបង្កើតមូលតិធិគុណធៈបុផាកម្ពុជាដើម្បីផ្ដល់ការគ្រប់គ្រងផ្នែកសុខភាពប្រកបទៅដោយគុណភាពនិងមិនគិតថ្លៃទៅដល់កុមារកម្ពុជានឹងការធ្វើដំណើរតាមប្រជជនក្រុងសាធារណៈមិនគិតថ្លៃនៅពេលបុណ្យភ្ជុំបិណ្ឌនឹង ចូលឆ្នាំផងដែរទន្ទឹមនឹងនេះរដ្ឋរដ្ឋធម្មបាលក៏បាននឹងកំពុងតែជួយទៅដល់ពលករកម្ពុជាដែលធ្វើការនៅបរទេសមានប្រមាណជា60000នាក់មានជាអាតប្រទេសថៃសាធារណរដ្ឋកូរ៉េម៉ាឡេស៊ីជប៉ុនសង្ហបុរីហុងកុងនិងប្រទេសអារ៉ាប៊ីសាអូឌីតនៅក្នុងការធានានូវផលប្រយោជន៍ស្របច្បាប់និងមុខជំនួយបច្ចេកទេសវិស័យសំណង់ក៏បាននឹងកំពុងតែរីកលូតលាស់ដោយមានអាគារខ្ពស់ៗប្រមាណជា1700អាគារចាប់ពី5000ទៅ4000ឡើងនៅក្នុងយុទ្ធនីយភ្នំពេញ ខេតព្រះសែននុននៅតាមបណ្ដាខេត្តមួយចំនួនភ្នียวទេជាអន្តរជាតិចូលមកប្រជិយាចក្រកម្ពុជាគឺមានចំនួនប្រមាណជា6ក្បៀស61លាននាក់កើនឡើងប្រមាណជា6កណ្ដោសញ្ញា60%និងភ្នียวទេជាជាតិមានចំនួនប្រមាណជា11ក្បៀស30លាននាក់កើនឡើងប្រមាណជា2ក្បៀស30%បើធៀបទៅនឹងឆ្នាំ2018និងបានបង្កើតការងារបន្តទៅដល់ប្រជាជនកម្ពុជាដែលមានប្រមាណជាជាង63000000នាក់ចំនួនពីវិស័យ ចំនួន២វិស័យទេសចរមានប្រមាណជា4,919លានដុល្លារសហរដ្ឋអាមេរិកកើនឡើង12កិច្ចសញ្ញា40%ហើយចំនួនពីការលក់ប័ណ្ណចូលទស្សនារមណីយដ្ឋានអង្គរទទួលបានប្រមាណជាជាង90លាន 99លានដុល្លារសហរដ្ឋអាមេរិកនឹងមានភ nhiệm ទេចអន្តរជាតិចូលទស្សនាប្រមាណជាជាង2.2លាននាក់នេះគឺសរុបចំណាយឃើញពីការរក្សាបាននៅសកសន្តិភាពសนับสนุนធនសាធារណៈសវត្ថិភាពនិងសន្តិសុខនៅទូទាំងប្រទេសដោយអនុវត្តនៅវិធីនការច្បាប់ដើមមើងរបស់រដ្ឋរដ្ឋភិបាលចំពោះការងារការបរទេសវិញរដ្ឋរដ្ឋភិបាលបានខិតខំបំពេញបេសកកម្មការទូតនៅលើឆាកអន្តរជាតិនិងកិច្ចសហប្រតិបត្តិការអន្តរជាតិលើគ្រប់វិស័យដោយទទួលបាននៅលទ្ធផលប្រកបតដោយផ្លែផ្កា ជាអានវេទិកាខ្សែក្រវ៉ាត់នឹងផ្លើលើកទី2សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិនៅក្នុងទីក្រុងបេកាំងសាធារណរដ្ឋប្រជាមនិតចិនសន្និសីទអន្តរជាតិលើកទី25ស្ដីពីអនាគតរបស់អាស៊ីនៅទីក្រុងតូក្យូប្រទេសជប៉ុនកិច្ចប្រជុំត្រួតពិនិត្យឡើងវិញជាសកលលើកទី7ស្ដីពីជំនួយសម្រាប់ពាណិជ្ជកម្មក្រៅមូលបាតការគ្រប់គ្រងពិបត្តិកម្មនិងការលើកកម្ពស់សេដ្ឋកិច្ចសម្រាប់ការអភិវឌ្ឍប្រកបតដោយចីរភាពនិងបរិយាប័ន្នតាមរយៈជំនួយសម្រាប់ពាណិជ្ជកម្មនិងចូលរួមប្រតិកម្មផ្សេងៗ ក្នុងទីក្រុង Zenev ប្រទេស스위스នឹងដឹកប្រជុំកម្ពូលអាស៊ីប៉ាស៊ីហ្វិកឆ្នាំ2019កម្ពុជានៅរិទ្ធនីភ្នំពេញហើយនៅឆ្នាំ2020ព្រះរាជនាចក្រកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពូលអាស៊ីអឺរ៉ុបលើកទី13គិតចាប់តាំងពីឆ្នាំ2006ដល់ឆ្នាំ2019គឺជាឆ្នាំទី13ដែលព្រះរាជនាចក្រកម្ពុជាបានបញ្ជូនកម្លាំងកងយុទ្ធពលខាំរៈភូមិមិនទៅចូលរួមបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិស្របចំនួន6500 27នាក់ដែលក្នុងនោះមានស្រីចំនួន338នាក់មានជាអាតសាធារណរដ្ឋស៊ូដង់ខាំងត្បូងសាធារណរដ្ឋស៊ូដង់សាធារណរដ្ឋលីបង់សាធារណរដ្ឋឆាតសាធារណរដ្ឋស៊ីបសាធារណរដ្ឋម៉ាលីសាធារណរដ្ឋយេម៉ែននិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាល